ខ្ញុំមកសុំបទពិសោធន៍ញ៉ាំស្អីខ្លួនឯងធ្លាប់មានស្នេហាពីមុនមកអត់ ធ្លាប់មានស្នេហាច្រើនហើយ ធ្លាប់មានច្រើនហើយហៅអ្នកជំនាញទៅអីទៀត តែសិតតែស្រឡាញ់គេម្នាក់ឯងហ្នឹង ចុះដែរញ៉ាំស្អីពីមុនមកអត់ បាទខ្ញុំចេញញ៉ាំតាំងពីវិទ្យាល័យរហូតដល់សាកលរួចចេញធ្វើការ2ឆ្នាំហើយអត់បានអីទីផង អញ្ចឹងក៏ជារឿងធម្មតាដែរលើកមុនមានពូម្នាក់មកហៅបងគាត់ញ៉ាំតាំងពីថ្នាក់បឋមរហូតដល់ចប់វិទ្យាល័យហើយឥឡូវហ្នឹងគាត់អត់ថែបាន2ឆ្នាំប៉ុន្តែអត់ទាន់បានមិនតិចទេឥឡូវឧទាហរណ៍ថាបងឯងចង់ញ៉ាំនារីម្នាក់ដែលញៀននឹងបណ្ដាញសង្គមជាខ្លាំងឲ្យតែម៉ោង6ព្រឹកគឺនាងតែងតែផុស caption ជាមួយនឹងរូបភាពដាក់ថាញ៉ាំអាហារពេលព្រឹកហើយថ្ងៃក៏មិនចឹងដែរគឺផុសជាមួយនឹងរូបភាពញ៉ាំអាហារពេលថ្ងៃហើយដាក់ថាញ៉ាំអាហារពេលថ្ងៃពេលយប់ម៉ោង7ល្ងាចផុស caption ដាក់ថាញ៉ាំអាហារពេលយប់ជាមួយនឹងរូបភាពដែរតើចំពោះបងឯងនឹងធ្វើបែបម៉េចអណៃគាត់ថាចង់ធ្វើម៉េច ខ្ញុំប្លុកចោលហ្មង ងាប់ហើយចង់ញ៉ាំអីគេមិនប្លុកគេចោល អញ្ចឹងខ្ញុំខមមិនក្នុងផុសរបស់គេ អណៃខមមិនថាម៉េច ខ្ញុំខមមិនថាឃើញតែអនឯងញ៉ាំអត់ដែរឃើញអនឯងទុកទឹកអនឯងគាត់ទៅប៉ុណ្ណឹងដែរព្រោះបងសង្ស័យថាអនឯងមានជំងឺក្តៀន ញ៉ាំអាយជាក់សិនណាអូនបទពិសោធន៍ញ៉ាំស្អីរបស់អណៃគឺខូចទាំងស្រុងហ្មងលក្ខណៈថាបាត់ប្រភពដើមយកហ្មង អញ្ចឹងមកខ្ញុំត្រូវការតែជំនាញពេលខ្ញុំញ៉ាំហ្នឹងបើសិនជាយើងជួបនារីម្នាក់តាមផ្លូវយើងចង់សួរអាយុការងារនឹងលេខទូរស័ព្ទគេយើងធ្វើមិនទេណាជំនាញ អូខេចាំបងធ្វើឲ្យមើលមកសុំតួសម្ដែងខាងនេះបន្តិចឧទាហរណ៍ថានារីម្នាក់នេះគឺជាមនុស្សម្នាក់ដែលយើងចង់សួរឈ្មោះលេខទូរស័ព្ទហើយនឹងការងារណាអូអាម៉ៃមែន ចាស់ខ្ញុំមិនស្រីមីទេខ្ញុំស្រីហង ស្គាល់ឈ្មោះហើយណាអូឥឡូវនៅធ្វើគ្រូបរៀនដែរ អត់ទេខ្ញុំធ្វើអ្នកចម្រៀងនៅផាប់តើ ដឹងពីការងារហើយអូអណៃនៅប្រើលេខ000 YYY សិនដែរមែន អត់ទេឥឡូវខ្ញុំប្រើលេខទូរស័ព្ទ000 XXX សិត ស្គាល់លេខទូរស័ព្ទហើយណាតែកុំភ្លេចនិយាយបន្តផងតួអណៃបដូរការងារបដូរលេខទូរស័ព្ទបដូរឈ្មោះក៏បងនៅតែចង់រាប់អានមួយអណៃដែរ អូលយមែនទេជំនាញ រាប់អានហើយត្រូវតែចេះបង្កើតរឿងក្នុងការនិយាយ ព្រោះនិយាយមិនទៅ ចាំមើលណាអណៃទៅមកពីធ្វើសក់មែនបើគេឆ្លើយថាអូខេយើងត្រូវនិយាយថាអញ្ចឹងបានសក់អណៃអាលងហើយក្អូបអញ្ចឹង ចុះបើគេឆ្លើយថាអត់ទេមិនទៅ អណៃត្រូវនិយាយថាអូបងស្មានអណៃទៅមកពីធ្វើសក់តាសក់អណៃឡាលងហើយក្អូបទៀត អូលយមែនចង់មានអាក្បាច់ណាយើងស្គាល់ព្រាយើងអាចកាន់ដៃហើយអាចធ្វើបានទៀតអត់ទេជំនាញ មានតាចាំមើលនេះអូអណៃមានបញ្ជួយដៃដល់11ផង ទេមានណាខ្ញុំមានបញ្ជួយដៃតែ3ហ្នឹង បងអត់ជឿទេសុំមើលតិចមកចាអូមានបញ្ជួយដៃ3ប៉ិតមែនតាតែសំណាងល្អអណៃមានបញ្ជួយមុខ បញ្ជួយមុខអីទេ បញ្ជួយមុខហ្នឹងគឺជួយឲ្យអណៃមានលុយហូរចូលមានប្រាក់ហូរចូលហ្នឹងកាន់ដៃហើយអាចធ្វើបានហើយណានិយាយគ្នាញ៉ាយគ្នាឆ្អែតហើយដល់ចំណុចដែលសំខាន់បំផុតនោះគឺសារភាពស្នេហ៍សារភាពស្នេហ៍គឺមានច្រើនរាប់ទាំងអស់ប៉ុន្តែដោយសារពេលវេលាមានកំណត់អញ្ចឹងបងប្រាប់អណៃតែ2ចំណុចសំខាន់របៀបទី1សារភាពស្នេហ៍បែបសួរចម្លើយតើពីមុនប៉ាអណៃជាចំមែនបានផ្ទៃតំណែងនឹងឲ្យអណៃមកលួចបេះដូងមកបងនេះរបៀបទី2សារភាពបែបបុរាណរឿងសំខាន់ជាងគេរបស់មនុស្សដែលត្រូវធ្វើខ្លួនឯងគឺមាន2យ៉ាងទី1គឺទៅបន្ទប់តាទី2គឺសារភាពស្នេហ៍ហើយរឿងទី1បងធ្វើជាច្រើនឆ្នាំម្នាក់ឯងមកហើយតែរឿងទី2បងអត់ដែរធ្វើឯងបងធ្វើលើកទី1ហើយធ្វើកន្លែងហ្នឹងតែម្ដងហើយធ្វើជាមួយអណៃ អូលយជួយជាសារភាពហើយប៉ុន្តែដើម្បីថែរក្សាទំនាក់ទំនងនោះបានយូរយើងតើតែដឹងថានារីម្នាក់ហ្នឹងគេចង់បានអ្វីឧទាហរណ៍ថាគេសរសេរសារមកបែបនេះតែគេចង់មានន័យមិន គឺអសរញ៉ៃខ្ញុំមើលយល់ទេ ន័យដែលគេចង់និយាយហ្នឹងគឺមានន័យថាទូរស័ព្ទគេហ្នឹងគឺចង់ខូចហើយចង់ខូចធីហើយអញ្ចឹងអណៃបើសិនអណៃជាមនុស្សប្រុសត្រឹមត្រូវអណៃត្រូវទិញទូរស័ព្ទថ្មីឲ្យគេ បើចង់បាន iPhone សោះមិនញ៉ៃមែនទេជំនាញ នៅពេលដែលបងអណៃមានដល់យល់